Melan rui. Nak komen ten? Melan rui yang. Jai. Dia jalan kah bau macam ni. បាទដែលកើតអំពីចិត្តចេតនាលោកយាទទៅបានចូលរួមពិធីដាក់បាតប្រសង់ជាទីហាន់សុភស័យដាក់បងមិត្តរិយាដាក់បងទូលមានតម្លៃដើម្បីកត់ទុកក្នុងពុទ្ធសាសនាអាព្រះអង្គនឹងទៅបានប្រាប់ដល់ព្រះអង្គប្រាប់ដាក់មិត្តសាលចឹងគណាព្រះអង្គទៅបានសាបលោកប្រធានគណៈកម្មការឡើងទៅតាមការប្រកាសនេះមិនមានមកគុនអង្គការដែលតាមបានឆ្លាក់ដាក់មិនមានមកកន្លែងនេះក៏ដើម្បីជាក់ព្រមក៏ប្រទេសគណាចាសូមឲ្យមានតាំងអំពីស្បែកពុកគ្រប់តម្រូវស្បែកក្បែងជាសង្ហាបដូចតាំងឲ្យតាំងលុបប្រមាញ់ទៅរមាស់ស្បែកពលស្រុកអណ្ដើកស្នើកន្ធាយជារំដីស្រុកកំព្រឹងជើងម៉ាក្តារកញ្ញូងរងដាំចាន់ក្លាំជិតមុនជាកបាក្តារឈ្នួលឫសពងព្រៃសម្ដៅសម្ដៅដីនៅទីកោកោជួងស្បែកចៃពុកក្តារសម្បត្តិរកលខានក្រាស់មន់ទៅសំតែជួងខុសអោកំពីសុខសិនក្រួនក្រមុនសុខឲ្យតាំងឲ្យសុខឲ្យយឹកកំពត